រតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រុមថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពោះនៅក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមគោរពនមស្ការក្រុមថ្វាយបង្គំព្រះមហាធិរៈគ្រប់គ្រប់ព្រះអង្គដែលមានព្រះវសាចាស់នៅក្នុងព្រះសាសនានេះព្រះបានលោកម្ចាស់អវសោដែលមានអាយុគ្រប់គ្រប់ព្រះអង្គទាំងអស់ព្រះបានអ្នកចំពោះសូមគោរពព្រះបានចំពោះព្រះធម្មកថាអាចារ្យគ្រប់គ្រប់ព្រះអង្គមានប្រវត្តិមានលើក្រែធម្មសនៈតបសាបានឱកាសនៃមុនសំដែងបទទេសនាធម្មសាកាឆាក្រែ5ពលាក្រែនេះដោយសេចក្តីគោរពនិងរាប់អានពុទ្ធពុទ្ធពិសេសសូមគោរពរាប់អានចំពោះលោកម្ចាស់ព្រះអង្គយមរស្មីជាអធិបតីបុណ្យនិងជាបច្ចាធិការវត្តភូមិថ្មីដែលមានស្នាព្រះហស្តនិងគុណសម្បត្តិដ៏ច្រើនចំពោះទីវត្តអារាមក៏ដូចជាចំពោះជាតិចំពោះសាសនារបស់យើងប្រាប់អានចំពោះលោកម្ចាស់ព្រះអង្គណាបញ្ញាពិធីកកម្ចាស់ព្រះអង្គចាន់វិសាលថនវិសាលបាននិមន្តចាត់ចែងរៀបចំនៅក្នុងកម្មវិធីបុណ្យនេះចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបបានជើញចូលរួមនៅក្នុងកម្មវិធីបុណ្យស្រោចស្រពសុគន្ធវិរីឆ្លងសមិទ្ធផលនានានៅក្នុងទីអារាមដ្ឋានវត្តភូមិថ្មីអញ្ចឹងសូមឱកាសពីព្រះគំចាស់និងញាតិញោមពុទ្ធបរិស័ទដើម្បីបានចូលរួមសម្ដែងពធណាលោកនេះរៀងស្អកក៏ឯសាព្រះអង្គសពផែនលោកនិយាយទេទៅទ្រាំមិនបានតែនឹកឃើញអស់សំណើចអាត្មាគិតចុះគិតឡើងលោកនៅបន្ទប់ទឹកក៏ដោយលោកខ្លាចខ្មោចចងកក៏ដោយលោកទៅបាំងស្គាល់ឃើញមុខខ្មោចក៏ដោយសារតែរឿងលោកទាំងអស់គ្មានរឿងណាទេរឿងលោកនឹងឯងតែហើយក៏ជារឿងដែលញោមកើតមិនតាន់ដល់លោកថាញោមកើតមិនតាន់អញ្ចឹងទៅលោកចេះថាបានគ្រប់រឿងណាអញ្ចឹងនៅសើចទៅរឿងឆាន់ខ្ទឹមឆាន់អីហ្នឹងគឺគ្មានណាគេទេហើយមកលើកដាក់3អង្គនេះបើ3អង្គនេះអ្នកឆាន់3អង្គនេះអ្នកដឹងហ្នឹងមែនទេញាតិញោមណោះមែនមេលោកនឹងឯងអំបាច់យ៉ាងកាញ់ទេអីណាអំបាច់វ៉នបច្ច័យទេចង់ធ្វើដេញដេញគប់មន់បិបអីហ្នឹងតាមសុខឆៅណាហេតុដល់ភ័យមិនទៅទេបងហើយចង់ធ្វើដេញគប់មន់សោះណាបិបតឯងទៅណាឥឡូវយើងបានទទួលបរិយាកាសមួយរីករាយណាប៉ុណ្ណា
អ្នកកលៃណាសើចអាហ្នឹងវារឿងសើចក៏វាមិនមែនសត្វរឿងអាក្រក់ដែរសើចខ្លះក៏ជារឿងអប់រំការសើចខ្លះក៏វាជារឿងសម្រាប់បដោបរិយាកាសអីប៉ុណ្ណឹងណាញោមណាបាទនឹងឯងចឹងសំខាន់គឺញាតញោមយល់អធិស្ឋានរបស់លោកចឹងទៅវាអស់ហើយវាអស់ចាំបាច់ឲ្យត្រូវទៅបេងទៅបុញទៅនិយាយដើមគ្នាទៀតហ៎អាដល់ការដែលស្ដាប់ហើយវាចេះតែមានទៅនិយាយបូញមកដាក់គ្នាលោកនេះចេះលោកនោះចុះហ្នឹងមកពីមិនព្រមអធិស្ឋានឲ្យលោកហើយលោកតទេហើយលោកសុំអធិស្ឋានឲ្យមិនចឹងណាញោមណាហើយសុំអធិស្ឋានក៏មិនមែនសុំតែកន្លែងត្រូវដែរក៏សុំតែកន្លែងខុសនោះឯងណាដល់ពេលញោមអធិស្ឋានឲ្យលោកអាហ្នឹងវាស្មើនឹងយើងហ្នឹងលែងជាប់ចម្ពាក់វៈវិនត្រូវនិយាយដើមទៀតហ៎ប៉ិនអ្នកខ្លះអត់ទេអធិស្ឋានឲ្យលោកផងណាញោមណាកណាដល់ពេលចេញទៅវិញនិយាយដើមប្រាប់គេចង់20នាក់អីអានោះហើយការពីមួយលោកសក្កណាអញ្ចឹងមិនក៏ហក់លោកឃើញទេអាក៏ហក់លោកថាប្រមអធិស្ឋានវាបើបាបអាសាហើយអាទៅយករឿងលោកដែលថារឿងលោកអប់រំឬក៏រឿងលោកនិយាយខណ្ឌបដោបរិយាកាសអីបន្តិចទៅនិយាយបន្ថែមបញ្ចេញបញ្ចូលឲ្យនិយមន័យរឿងអាក្រក់ហ្នឹងវាទៅជាបាបម្ដងទៀតចឹងទៅហើយបើលោកខុសម្ដងចឹងទៅយើងទៅនិយាយ10ដងយើងនឹងបាបឡើង10ដងចឹងទៅហើយលោកមានណាលោកអ្នកនិយាយខុសម្ដងមែនទេខ្ញុំណោះតើនឹងឯងចឹងយើងយល់អធិស្ឋានតាមនឹងទៅនឹងលើកឡើងខ្លះៗអំពីគុណសម្បត្តិបច្ចាតិកានិងគុណសម្បត្តិរបស់វត្តអារាមណាតកតងទៅនឹងបច្ចាតិកានេះញាតិញោមក៏បីជ្រាបថាមិនមែនចេះតែបានបច្ចាតិកាល្អងាយងាយស្រួលស្រួលទេណាណាលោកម្ចាស់ព្រះអង្គសុកផេនលោកលើកឡើងថាដែលបានបច្ចាតិកាបានតំណែងតួនាទីនៅក្នុងសាសនានេះវាមិនមែនបានដោយងាយទេគឺវាបានដោយបុណ្យណាហើយក៏វាមិនមែនសត្វទាំងថាអ្នកដែលទទួលតួនាទីការងារជាបច្ចាតិកាជាវិន័យធម៌ធម្មធម៌ព្រះអនុគុណអីទៅសត្វតែជាអ្នកមានលោភៈអីអត់ទេណាប៉ឹងក្រាន់តែថាតំណែងតួនាទីហ្នឹងគឺវាងាយស្រួលនៅក្នុងការកសាងនូវគុណសម្បត្តិដើម្បីបានជាប្រយោជន៍ចំពោះពុទ្ធសាសនាដើម្បីបានជាប្រយោជន៍ចំពោះសង្គមជាតិណាវាងាយស្រួលណាណាហើយមែនមានលោកម្ចាស់អង្គខ្លះលោកប្រាថ្នាចៅអធិការតំណែងតួនាទីប៉ុន្តែអត់បានអាឃើញលោកតាមួយអង្គប៉ុន្តែមិនបញ្ចេញឈ្មោះហើយវត្តទេព្រោះអាអ្នកស្គាល់លោកហើយរឿងប៉ិតហើយមែនរឿងសើចទេមិនបាច់ចាំសើចទេតែរឿងប៉ិនលោកម្ចាស់តាអង្គហ្នឹងលោកបួសក្នុងវ័យចាស់ដែរហើយតែភាសារបស់លោកហ្នឹងប្រមាណជាជាង20ឆ្នាំដែលលោកមានយាយហើយយាយស្លាប់ចោលទៅលោកមកបួសមកចោលកូនរៀបចំកូនឯងលោកមកបួសពេលមកបួសទៅលោកប្រាថ្នាណាចង់បានជាតំណែងចាតិកានៅវត្តហ្នឹងលោកគ្រូចាតិកាមុនអត់ព្រមសឹកណាដល់ពេលមានម្ដងនោះលោកគ្រូនឹងលោកខាងអាចារ្យលោកអន់ចិត្តលោកចង់សឹកលោកតានោះអបដោយអទៅបចេះបញ្ចេញបញ្ចូលអាចារ្យអញ្ចឹងទៅឲ្យបុករុកឲ្យព្រមមកលោកសឹកអញ្ចឹងទៅតែចៃដន់អីណាលោកជាប់ជាពាក់អលុយកាក់ជាងអីគេនោះដូចអញ្ចឹងទៅខាងឃុំគេឆ្លាញ់លោកគេឲ្យលោកសឹកវិញ
គេរកលោកសឹកវិញលោកអត់សឹកលោកតាឯនោះខកចិត្តចឹងទៅបានតែ3ខែនោះមានវត្តមួយនៅកោះកុងអត់មានអត់មានលោកចាស់ដើម្បីធ្វើសក្ការៈអញ្ចឹងគេមកតំណាក់តំណងលោកតំណាក់តំណងលោកដើម្បីយកទៅធ្វើសក្ការៈលោកអានេះព្រមអ៊ឺអើងគេហើយគេកំណត់ថាមួយខែទៀតគេមកទទួលលោកលោកអានេះខំប្រឹងជួលឡានដឹកទូដឹកឲ្យវ៉ាន់ស្អីស្អីទៅអស់ហ่ะរៀបចំត្រៀមហើយហើយស្អាប់នៅខ្វះតែប្រមាណថ្ងៃទៀតមានលោកមួយអង្គដែលគេធ្លាប់បួសនៅវត្តនោះគេមកវិញដែរដល់ពេលគេមកវិញទៅលោកឯនោះគេចាស់វសាគេចាស់វសាហើយគេម្ចាស់ទឹកម្ចាស់ដីអញ្ចឹងទៅលោកតាឯនេះដល់តែពេលទៅដល់គេសុំឲ្យទុកសិនព្រោះនោះគេអត់ទាន់ច្បាស់ស្អាប់ចាំតែប្រមាណថ្ងៃកន្លះខែមួយខែទៅគេនោះគេព្រមធ្វើចារិកាឯងឯនេះអត់ជ្រុលមកដំណើរទៅណាផត់មកប្រសាមកវិញព្រៀមព្រៀមមិនហ៊ានមកទេទ្រាំឲ្យផត់បានមកប្រសាផត់មកប្រសាអញ្ចឹងមកដឹកអីវ៉ាន់មកវត្តដើមវិញមកវត្តដើមវិញបានតែកន្លះឆ្នាំមានវត្តមួយទៀតនៅខេត្តកដាលគេអត់សក្ការៈដែរគេអត់សក្ការៈដែរគេទៅមុនលោកមុនលោកហ្នឹងបានលោកហ្នឹងប្រោមគេទៅយកគេអីមកបានមនុស្សតែមកនឹងមានលោកតានៅនឹងមួយអង្គទៀតអត់ព្រមអត់ព្រមឲ្យបោះឆ្នោតបោះអីដល់ពេលបោះឆ្នោតទៅចាញ់គេអត់ទៀតទៅបានមកប្រសាបានមកប្រសាទៅវត្តដើមវិញអូហើយទៅទៅណាអីវ៉ាន់ដឹងតែម្លានណាអូព្រោះទូផងអីផងពងទឹកក្តៅលោកអីអីទាំងអស់ហ្នឹងដឹងម្លានស្រាប់មកដល់ពេលហើយវត្តនៅចិត្តស្រុកមួយចារិកាចាស់ហ្នឹងលោកសឹកទៅលោកសឹកទៅគេយកលោកទៅធ្វើចារិកាបានដែរបានចុងក្រោយបន្តិចបានស្រោចទឹកអីតែងតាំងជាបច្ចារិកាបានតែ2ខែជាងឈឺសកុតបាត់ទៅអាហ្នឹងវាអត់បន់វាបានដែរបានបន្តិចទេខ្ញុំឯងមើលអាប្រមាណឆ្នាំមកដែរថាជីវិតនៅហ្នឹងត្រឹមមួយឆ្លាបន្តិចនេះបន្តិចនោះណាហ្នឹងវារឿងហ្នឹងវាប៉ិតមែនវាអាស្រ័យទៅលើបន់ហ្នឹងផងដែរបាទហើយចំពោះបច្ចាតិកាដែលលោកមាននៅសមត្ថភាពណាដោយប្រកបម្ចាស់ព្រះអង្គយមរស្មីញោមក៏បីជ្រាបថាបច្ចាតិកាដែលមានវ័យចាស់មិនប្រកាសថាជាបច្ចាតិកាដែលមានសមត្ថភាពទេបាទនេះសូមអធិស្ឋានមិនមែនប្រមាថការទៀនឬក៏មើងងាយដល់បច្ចាតិកាដែលមានវ័យចាស់ទេបច្ចាតិកាដែលមានវ័យចាស់ក៏មានច្រើនដែរដែលលោកមានសមត្ថភាពដែលលោកមានគុណសម្បត្តិសម្រាប់ជាតិសម្រាប់សាសនាប៉ុន្តែក៏យើងមិនគួរកបីថាឯងលោកក្មេងធ្វើអីមិនកើតមែនទេណាញោមណាបើក្មេងនឹងឯងគួរកបីបដោះបដាលោកព្រោះណាក្មេងអាចរវិះរវៃផងដែរហើយក្មេងអាចរៀនសូត្រដោយលោកម្ចាស់យមរស្មីអីលោកមិនមែនក្មេងដោយកូននេនតូចណាលោកបួសតាំងពីតូចមករហូតបានប៉ុណ្នេះបើទោះបីថាមិនតាន់ចាស់មែនក៏មិនមែនក្មេងដែរនេះវ័យកដាលមនុស្សហ្នឹងណាអញ្ចឹងបើញោមចងដៃប្រគេនលោកហើយកុំចងឲ្យលែងវិញញោមណាបើហើយក៏កុំចងឲ្យចោលចងដៃឲ្យចងឲ្យជាប់បើហើយកុំចោលលោកហ្នឹងគឺថាអាសាមកអើតលោកបើថាចងហើយចោលអានឹងអត់ជាប់ទេញោម
បើស្មៅនឹងចងហើយលែងចងឲ្យជាប់នេះគឺថ្មាគ្រប់ព្រះអង្គទាំងបានឃើញភាពជាក់ស្ដែងឃើញតាម Facebook អីអីនឹងសមត្ថភាពវោហាសាប់ចំណេះវិជ្ជារបស់លោកនឹងគឺស័ក្តិសមដើម្បីទទួលតួនាទីណាស់បើស័ក្តិសមព្រោះអីព្រោះលោកឆ្លាញ់វិស័យសិក្សារៀនសូត្រឆ្លាញ់ការបដោះបដាលលោកឆ្លាញ់វត្តឆ្លាញ់អារាមជាតិញោមមើលវត្តភូមិថ្មីមើលការដែលលោកគ្រប់គ្រងមកស្អាតអីខ្លះជាតិញោមឃើញប្លែកដែរតើហើយប្លែកនឹងឯងបើរើសខុសវិញមិនបានប៉ុណ្ណឹងទេណាញោមណោះបើប៉ះរើសចាតិកាខុសអីចប់ហើយលោកនេនក៏នៅជាមួយមិនបានអាធ្លាប់ជួបឯលោកតាមួយអង្គចាតិកាលោកទៅរៀនជាមួយបើកសាលាបល័យហ្នឹងបើកយកតនាមនាមដើម្បីឲ្យតែគេឲ្យតែគេស្គាល់តែប៉ុណ្្នឹងទេដើម្បីងាយរកបច្ច័យតែដល់ពេលបានមកលោកមានចែកលោកនេនណាអត់ផងលោកនេនរកអីឆាន់បានឆាន់ហ្នឹងទៅបលឹមឡើងទឹកស៊ីអ៊ីវទឹកត្រីអីហ្នឹងទៅចាចាក់ឆាន់ទៅថ្ងៃត្រង់ក្នុងមកតុកឆាន់4អង្គឲ្យ2អង្គហ្នឹងទៅបិណ្ឌអងណាអត់តបិននឹងអត់អីឆាន់ហើយតុកនឹងហ៎ហើយសម្រាប់លោកបានប្រប៉ុណ្ណាក៏លោកមិនចេះចែកដែរហើយលោកចំឆ្កែ89ក្បាលឆ្កែលោកលោកនៅនឹងហ៎លោកនេនលោកអីនឹងស្កមស្កមទេដល់ពេលឆ្កែលោកឡើងធាត់ធាត់បើអញ្ចឹងបាទអាត្មាស្អត់សក្រីចំឆ្កែតាំងពីនោះមកពេលឆាន់ណាលោកអត់មើលទៅលោកនេនទេបាទលោកលោកមើលទៅព្រះសិនព្រោះព្រះហុចអត់ទទួលលោកនេនហុចចេះទទួលហ៎ទាំងលោកអត់មើលទេគេមកប្រកេនរោទៅសក្រីណាទៅលោកគ្រូចាតិកាសង្កទានអីអីហ្នឹងគឺលោកឲ្យបានមកប្រមាណចានប្រមាណស្រាក់ក៏ទៅលោកហ្នឹងឡើងពេញពោពាសដល់ពេលលោកឆាន់ហើយលោកឲ្យកូនសិស្សយកបធនមួយធំចាក់បាយចូលចាក់បាយចូលហើយចាក់សម្លឲ្យទាំងស្រាក់ទាំងស្រាហើយខោអានផ្លូវជើងជ្រូកប៉ុនក៏ដៃយើងដែលឃ្លាននៅលោកនេនលេបទឹកមាត់ក្អឺក្អឺក្អឺចណែនឆ្កែហ្នឹងញោមបើចណែនឆ្កែរួចហើយពេលលោកខំលោកនិយាយថាពួកអាលោកនេនឯងគ្រប់គ្នានេះណាពួកឯងនេះគ្មានបានមកចណិតឆ្កែអញទេឆ្កែអញយប់ឡើងវាដេកយាមអញនៅនឹងមាត់ទ្វារពួកឯងគ្មានអាណាមកអើទេតែស្ងាត់ឈឹងពេលអញមកពីបនភិទានឯណាវិញពួកឯងមិនដែលឃើញអើតមកទទួលអញទេមានឆ្កែអញទេរត់ទទួលអញឃើញទេអញ្ចឹងបើឲ្យឆ្កែក្នុងស៊ីវាមិនរត់ទទួលដល់ទៅពេលថ្ងៃមួយលោករៀកញោមលោករៀកដឹងឆាន់អីខុសលមោពេកយឆាន់អីខុសរៀកហើយចិត្តភ្លឺរៀកតែម្ដងឯងរៀកតែម្ដងឯងហ្នឹងបលឹមឡើងបានពួកអាត្មា2-3អង្គទៅឃើញនៅកត់ហ្នឹងឃើញស្រក់ទឹកណក់មកបានមិនដឹងថាមានរឿងអីសាហាវហៅតាម្នាក់នៅវត្តហៅមកមើលក៏ថាអានេះរីអើយលោកតារីអើយចឹងគាត់ទ្វាលោកស្លាប់នៅឯងញោមតើស្លាប់មកអង្គឯងនៅក្នុងបន្ទប់ទៅគាត់ទ្វាបានមកឲ្យមកយកទៅពេទ្យដាក់សរមដាក់អីមានកម្លាំងមកវិញជេរលោកទៀតពួកឯងគ្រប់គ្នាគ្មានអាណាដឹងខ្យល់អញបិះងាប់តែម្នាក់ឯងគ្មានអាណាមើល
បានចេះលោកនេនជាគ្រប់នេះចេះគិតអីចាំឲ្យឆ្កែនឹងមើលទៅឃើញឆ្កែនឹងគ្រាន់បើជាងលោកនេនណាណាចឹងការគ្រប់គ្រងអ្នកដឹកនាំក៏តតមានសារានៃយធម៌មេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមនោកម្មលៀបភៈការបែកជាចែកលៀបស្ទតិមានការយល់ដូចគ្នាឲ្យស្របគ្នាហើយនឹងការប្រព្រឹត្តធម៌គឺសីលៈហ្នឹងឲ្យមានដូចគ្នាអញ្ចឹងការរស់នៅចុះសម្រុងគ្នាណាពិសេសឋានៈដឹកនាំមាននៅនាយនាយកធម៌សម្រាប់គ្រប់គ្រងលោកម្ចាស់គ្រប់អង្គហើយញាតិញោមជឿចុះថាបើសិនជាព្រះអង្គយមរស្មីបង្កើតមិនមែនលោកនេននៅជាមួយបានទេមែនទេញោមណាតើបើសិនជាលោកបង្កើតលោកកាចណាដោយលោកតាដែលលោកនេនធ្វើបាបនៅបន្ទប់ទឹកអីនោះស្មានថាស្មាននៅជាមួយបានមានព្រះអង្គសុខភេនទេនៅមួយលោកតានោះបានតែព្រះអង្គគ្រប់អង្គនៅមិនបានទេបើសិនជាប្រជាតិការអញ្ចឹងនោះអញ្ចឹងយើងឃើញគុណសម្បត្តិរបស់លោកហើយជាពិសេសហ្នឹងគឺថាក្មេងៗនឹងឯងក៏មាននៅឆន្ទៈញោមដល់ឆន្ទៈសម្រាប់បដោះបដាធនធានប្រសង់មានតែអ្នកបួសយើងដែលចាស់ចាស់អ្នកបួសយើងជារៀមច្បងទេទើបអាចធ្វើជាទីពឹងរបស់អ្នកបួសចំនួនក្រោយបានញោមមើលលោកម្ចាស់គ្រប់អង្គបើសិនជាបួសចំវត្តដែលអត់រៀនណាចំបួសចំវត្តដែលមានបច្ចោតិកាលោកចាស់ជរាហើយមានជំងឺតត្រិកតត្រើកតត្រិកតត្រើកទៀតនោះតើអនាគតរបស់លោកនឹងទៅជាយ៉ាងណាទៀតញោមអើយម៉េចហើយនឹកផ្ទះហើយហ៎យើងមើលបើសិនជាថាលោកបួសចំវត្តដែលមានបច្ចោតិកាដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនឬវត្តដែលមិនមានសាលាបល័យនឹងធ្វើថាតើអនាគតរបស់លោកនឹងទៅជាយ៉ាងណាចឹងលោកបានបួសនៅទីនេះមានសាលាពុទ្ធិកៈសិក្សាហើយវត្តភូមិថ្មីនេះមិនមែនទើបតែមានឥឡូវទេសាលាពុទ្ធិកៈនេះនៅវត្តនេះបើនិយាយពីចំនួនសង្ឃវិញដូចមិនក្រោម20,000អង្គទេនំចាស់ណោះណាព្រោះតាំងពីអាត្មាទៅរៀននៅភ្នំពេញនៅវត្តបទុមឆ្នាំ2001ខ្ញុំកណាអាត្មាហ្នឹងក៏មានមិត្តភក្តិដែលចេញពីហ្នឹងទៅរៀននៅភ្នំពេញជាមួយគ្នាហើយធ្លាប់មកលេងនៅហ្នឹងទៀតលោកនាំមកលេងនៅហ្នឹងមកសង្ឃអីនៅហ្នឹងបាន2យប់អីដែរតាប៉ុន្តែពេលបន់បានគេមុនមកកាលហ្នឹងនៅតូចដល់នៅលោកនេនដែរឆ្នាំទុង2000ដល់2000អេបួសភិក្ខុអីប៉ុន្តែភិក្ខុតែបាន2ឆ្នាំប៉ុន្តែនៅក្មេងអញ្ចឹងដឹងថាវត្តនេះហ្នឹងគឺបើកសាលាបល័យហ្នឹងយូរហើយសម្រាប់បដោះបដាធនធានប្រសង់ហើយយើងមើលសួរថាវត្តក្នុងប្រទេសតើមានប្រមាណវត្តដែលយកចិត្តទុកដាក់បង្ហាត់បង្រៀន